វិបត្តិសង្គ្រាមនៅប្រទេសអ៊ីរ៉ង់លោកដូណាល់ត្រាំកំពុងតែតច្រកមែនទេគណៈសម្ព័ន្ធមិត្តបោះបង់ចោលហើយ UK បារាំងអាល្លឺម៉ង់គេថា no no អត់បញ្ជូនទ័ពទៅជួយអាមេរិកអ៊ីស្រាអែលនៅតំបន់មជ្ឈិមបូព៌ាទេវាអត់ពាក់ព័ន្ធជាមួយ NATO មាត្រាដែលគេបានកំណត់នៅក្នុងសន្ធិសញ្ញា NATO នោះអត់ពាក់ព័ន្ធទេហើយកញ្ចប់ថវិកាការពារក៏រលាយអស់12,000លានដុល្លារផងដែរនោះគឺជាអ្វីដែលសហរដ្ឋអាមេរិកកំពុងតែចាយនៅមជ្ឈិមបូព៌ាវាយអ៊ីរ៉ង់ទៅតាមការបញ្ចុះបញ្ចូលរបស់អ៊ីស្រាអែលលោកបេនចាមីននេតាន់យ៉ាហ៊ូដែលគណៈបច្ចុប្បន្នកំពុងតែលេចលឺដំណឹងចចាមអារាមថាបានស្លាប់នៅក្នុងការវាយប្រហារពីអ៊ីរ៉ង់ជាការសងសឹកទៅវិញណាមីស៊ីលអ៊ីរ៉ង់បាញ់ស្រោចដូចទឹកភ្លៀងដាក់ភីងភីងតែម្ដងក៏ប៉ុន្តែលោកបេនចាមីននេតាន់យ៉ាហ៊ូក៏បានចេញមកឃ្លីបនៅហាងកាហ្វេបញ្ជាក់ថាខ្ញុំមានម្រាមដៃ5មិនមែនម្រាមដៃ6ដូចទៅនឹងវីដេអូ AI នោះទេក៏ប៉ុន្តែបច្ចុប្បន្ននេះអ្នកលេងបណ្ដាញសង្គមអ៊ីនធឺណិតកំពុងតែមានការសពេចសពើទៅនឹងរឿងនឹងថានោះគឺជាវីដេអូក្លែងក្លាយក៏ថាបានដែរក៏ប៉ុន្តែយើងស្លេះមកវគ្គនេះងាកមកមើលដូណាល់ត្រាំសហរដ្ឋអាមេរិកវិញម្ដងចាយលុយខ្លួនឯងអស់12,000លានដុល្លារហើយហើយសម្ព័ន្ធមិត្ត NATO ក៏គេមិនជួយដែរអញ្ចឹងទេដូណាល់ត្រាំហាក់បីដូចជាកំពុងតែផង់ខ្លួនទៅនឹងសង្គ្រាមនៅអ៊ីរ៉ង់ណាប្រិយមិត្តនេះគឺជាដំណឹងនាថ្ងៃទី17មីនា2026និងជម្រាបចែកជូនទៅកាន់បងប្អូនទាំងអស់គ្នាឲ្យបានជ្រាបពីដំណឹងតោះទៅសម្ដាប់ទាំងអស់គ្នាតាមម្ដងទៅត្រឹមតែរយៈពេលមិនដល់មួយខែផងគិតចាប់តាំងពីការផ្ទុះឡើងទូអាវុធនៅថ្ងៃទី28កុម្ភៈ2026ប្រតិបត្តិការយោធារបស់សហរដ្ឋអាមេរិកប្រឆាំងនឹងប្រទេសអ៊ីរ៉ង់បានប្រែទៅជាបន្ទុកសេដ្ឋកិច្ចដ៏ធ្ងន់ធ្ងរលោក Kevin Hassett នាយកក្រុមប្រឹក្សាសេដ្ឋកិច្ចជាតិសេតវិមានបានទម្លាយទូរលេខដ៏គួរឲ្យរន្ធត់ថាវ៉ាស៊ីនតោនបានចំណាយថវិកាជាតិអស់ប្រមាណជា12,000លានដុល្លាររួចស្រេចទៅហើយដែលនេះគឺជាសញ្ញាប្រមានអំពីហានិភ័យនៃវិបត្តិហិរញ្ញវត្ថុប្រសិនបើសង្គ្រាមនេះនៅតែបន្តអូសបន្លាយក្នុងល្បឿននៃការបំផ្លាញធនធានបែបនេះការចំណាយដ៏មហិមានេះកំពុងដាក់សម្ពាធយ៉ាងខ្លាំងលើរដ្ឋបាលលោកដូណាល់ត្រាំក្នុងការស្វែងរកផ្លូវចេញឬស្វែងរកអ្នកជួយរែកពុនបន្ទុកហិរញ្ញវត្ថុនិងយោធាបាទរស់នៅសុខសួរធម្មតាធម្មតាអាមេរិកបែរជាវាយអ៊ីរ៉ង់អត់យល់ដែរថាតើអាមេរិក first ឬក៏អ៊ីស្រាអែល first អានេះរឿងនេះខ្ញុំបើកបង្កញ្ចក់បញ្ជាក់ចំណុចនឹងបន្តិចណាទោះជាយ៉ាងណាក្តីសង្ឃឹមរបស់លោកដូណាល់ត្រាំក្នុងការអូសទាញសម្ព័ន្ធមិត្តឲ្យមកជួយសង្គ្រោះស្ថានភាពនៅច្រកសមុទ្រហមោះបានជួបនឹងភាពបរាជ័យយ៉ាងអាម៉ាស់តែម្ដងមហាអំណាចអឺរ៉ុបដែលជាឆ្អឹងខ្នងនៃអង្គការ NATO រួមមានចក្រភពអង់គ្លេសបារាំងនិងអាល្លឺម៉ង់សុទ្ធតែជាបងធំរបស់ NATO ណាគេថាសម្ព័ន្ធមិត្តធំធំ NATO បានរួមកម្លាំងគ្នាបង្ហាញជំហរដាច់ខាតដោយបដិសេធមិនចូលរួមក្នុងបេសកកម្មកងទ័ពជើងទឹកនៅច្រកសមុទ្រហមោះទៅតាមអ្វីដែលលោកដូណាល់ត្រាំក៏អញ្ជើញឬក៏ស្នើសុំនោះទេទោះបីជាលោកដូណាល់ត្រាំបានប្រើវោហារសាស្ត្របែបគំរាមកំហែងដល់អត្ថិភាពនៃអង្គការ NATO យ៉ាងណាក៏ដោយក៏មេដឹកនាំអឺរ៉ុបមើលឃើញថានេះគឺជាសង្គ្រាមជ្រើសរើសរបស់អាមេរិកដែលនឹងនាំឲ្យពួកគេធ្លាក់ចូលក្នុងរណ្ដៅចំនួនផ្ទាល់ជាមួយអ៊ីរ៉ង់និងធ្វើឲ្យវិបត្តិធម្មពលក្នុងតំបន់កាន់តែអាក្រក់លើសដើមមានន័យថា NATO គេពិភាក្សាគ្នាហើយគេរួបរួមគ្នាថាអត់ទេអាសង្គ្រាមនឹងវាពាក់ព័ន្ធនឹងអាមេរិកខ្លួនឯងដែលទៅវាយអ៊ីរ៉ង់អញ្ចឹងទេចង់អូសទាញ NATO ឲ្យទៅវាយអ៊ីរ៉ង់ដែរគេថា no no បើខ្លួនចូលទៅវាកាន់តែធ្វើឲ្យសង្គ្រាមនោះកាន់តែរីកធំទៅធំទៅអញ្ចឹងណាអញ្ចឹងទេបានជាអាល្លឺម៉ង់អង់គ្លេសបារាំងបាទប្រកាសដាច់ខាតគឺថាអត់ទៅទេទៅតែឯងទៅទៅតាមការអូសទាញរបស់អ៊ីស្រាអែលទៅអញ្ចឹងទេគេថា no no ភាពតច្រករបស់លោកដូណាល់ត្រាំកំពុងលេចចេញជារូបរាងកាន់តែច្បាស់ខណៈដែលលោកត្រូវឈរនៅកណ្ដាលរង្វង់នៃភាពឯកោផ្នែកការទូតនិងសម្ពាធសេដ្ឋកិច្ចក្នុងស្រុកមានន័យថាមិនដឹងមិនមកទេដូណាល់ត្រាំពេលនេះសុកសុកទៅវាយអ៊ីរ៉ង់បាទហើយសូម្បីតែបុគ្គលល្បីល្បីមួយចំនួននៅសហរដ្ឋអាមេរិកក៏គេរិះគន់ដែរវាគឺជាសង្គ្រាមអ៊ីស្រាអែលមិនមែនជាសង្គ្រាមអាមេរិកទេបាទរឿងនោះវាពាក់ព័ន្ធទៅនឹងមជ្ឈិមបូព៌ាមិនបានជាអាមេរិកលូកដៃញៀនញ៉ាមទៅវាយគេអញ្ចឹងក្រោយពីប្រក្រាបអីគេមេគ្រឿងញៀនធំធំទៅចាប់ខ្លួនលោកនីកូឡាស់ម៉ាដូរ៉ូជោគជ័យហើយចង់ទៅវាយអ៊ីរ៉ង់បាទអ៊ីរ៉ង់មិនស្រួលទេណាអានេះគឺបញ្ជាក់ការបដិសេធរបស់អឺរ៉ុបមិនត្រឹមតែជាការបែកបាក់សាមគ្គីអាត្លង់តិចប៉ុណ្ណោះនោះទេប៉ុន្តែវាគឺជាការបោះបង់លោកត្រាំឲ្យនៅតែម្នាក់ឯងក្នុងសមរភូមិមជ្ឈិមបូព៌ាដ៏ក្តៅគគុកតើលោកដូណាល់ត្រាំនឹងបន្តប្រកាន់ការវាយប្រហារដើម្បីស្រោចស្រង់មុខមាត់ ឬសុខចិត្តចោះចាញ់សម្ពាធសេដ្ឋកិច្ចដែលកំពុងឆេះបំផ្លាញថវិកាជាតិ12,000លានដុល្លារក្នុងមួយខែបាទដូណាល់ត្រាំថាវាយប្រហែលខែថាវាយប្រហែលសប្តាហ៍ប្រិយមិត្តជួយ comment ប្រាប់ផង5សប្តាហ៍មែននេះគឺជាសំណួរដ៏សំខាន់ដែលពិភពលោកកំពុងតាមដានយ៉ាងយកចិត្តទុកដាក់បំផុតតែម្ដងពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍អន្តរជាតិនាថ្ងៃនេះបាទ NATO គេថាវាអត់ពាក់ព័ន្ធអីជាមួយ NATO ទេហើយបច្ចុប្បន្ននេះដូណាល់ត្រាំអាមេរិកកំពុងតែចាយលុយថវិកាការពារជាតិដល់ទៅ12,000លានដុល្លារក្នុងមួយខែហើយពិបាកមែននៅក្នុងការទៅវាយប្រទេសអ៊ីរ៉ង់វាធ្វើឲ្យប៉ះពាល់ទៅដល់សេដ្ឋកិច្ចសកលបាទប្រេងឡើងថ្លៃប្រហែលពាន់ហើយក្នុងមួយលីត្រប្រិយមិត្តបាទ6000ហើយតើអញ្ចឹងមកគេដាក់សំណួរសួរថាតើត្រាំកំពុងតែទាល់ច្រកមែនទេសង្គ្រាមអ៊ីរ៉ង់ចាយលុយអស់12,000លានដុល្លារហើយហើយសម្ព័ន្ធមិត្តគេថា no អត់ទៅចូលរួមទេប្រិយមិត្តអាច comment នៅខាងក្រោមដើម្បីបញ្ចេញមតិទាំងអស់គ្នាចំពោះស្ថានភាពមជ្ឈមពៀនឹងឯងបាទយល់ឃើញយ៉ាងណាដែរមិនមែនតិចលុយទេណាបាទអាមេរិកចាយអស់12,000លានដុល្លារត្រឹមតែមួយខែដោយសារតែឥឡូវនេះចូលសប្តាហ៍ទីប្រហែលហើយទី3ឯងនៅក្នុងនោះនាយករដ្ឋមន្ត្រីអង់គ្លេសលោក Keir Starmer បានបញ្ជាក់យ៉ាងច្បាស់ថាទីក្រុងឡុងនឹងមិនបណ្ដោយឲ្យខ្លួនត្រូវបានអូសទាញចូលទៅក្នុងសង្គ្រាមកាន់តែទូលំទូលាយនោះឡើយទន្ទឹមនឹងនេះអធិការបតីអាល្លឺម៉ង់វិញលោក Merz ក៏បានផ្លាស់ប្ដូរជំហរមកជាការប្រុងប្រយ័ត្នខ្ពស់ដោយរំលឹកលោក Donald Trump ថា NATO គឺជាសម្ព័ន្ធមិត្តការពារជាតិមិនមែនជាសម្ព័ន្ធមិត្តសម្រាប់ធ្វើអន្តរាគមន៍តាមអំពើចិត្តនោះទេភាពតានតឹងនេះបានកើតឡើងស្របពេលដែលតម្លៃថាមពលនៅអឺរ៉ុបបានហក់ឡើងទៅដល់70%ណោះចាប់តាំងពីដើមឆ្នាំ2026នេះដោយសារតែការរំខានដល់ការដឹកជញ្ជូនប្រេងនិងឧស្ម័នតាមរយៈច្រកសមុទ្រ Hormuz ដែលជាសរសៃឈាមសេដ្ឋកិច្ចពិភពលោកបាទពួកសម្ព័ន្ធមិត្ត NATO ធំធំគេលើកឡើងថាម៉េចសង្គ្រាមតាមជំរើសគេថា War of Choice មន្ត្រីអឺរ៉ុបមើលឃើញថាការវាយប្រហារលើកម្មវិធីនុយក្លេអ៊ែរអ៊ីរ៉ង់គឺជាសង្គ្រាមដែលបង្កើតឡើងដោយការសម្រេចចិត្តរបស់អាមេរិកអ៊ីស្រាអែលផ្ទាល់មិនមែនជាការការពារសមូហភាពក្រោមមាត្រាទី5របស់ NATO នោះទេអាហ្នឹងគេយល់ឃើញអញ្ចឹងណាប្រិយមិត្តហើយមួយទៀតគេខ្លាចនៅក្នុងការសងសឹកបាទការវាយប្រហាររបស់អ៊ីរ៉ង់លើនាវាជាង19គ្រឿងនិងការបាញ់ស្រោចមីស៊ីលជាង3400គ្រាប់ក្នុងតំបន់ឈូងសមុទ្របានធ្វើឲ្យអឺរ៉ុបបារម្ភថាការចូលរួមដោយផ្ទាល់នឹងធ្វើឲ្យពួកគេក្លាយជាគោលដៅសងសឹកដ៏ចម្បងហើយក្នុងនោះអឺរ៉ុបក៏កំពុងស្ថិតក្នុងស្ថានភាពពិបាកពួកគេត្រូវការអាមេរិកដើម្បីការពារខ្លួនពីការឈ្លានពានរបស់រុស្ស៊ីនៅអ៊ុយក្រែនប៉ុន្តែពួកគេមិនចង់ក្លាយជាកូនជញ្ជីងក្នុងសង្គ្រាមមជ្ឈិមបូព៌ាដែលលោកត្រាំកំពុងដុតបញ្ឆេះនោះទេបច្ចុប្បន្នជាការសង្កេតខណៈតម្លៃប្រេងហក់ឡើងទៅដល់106ដុល្លារក្នុងមួយបារ៉ែលហើយលោកត្រាំកំពុងប្រើប្រាស់សន្លឹកបៀការពារជាតិដើម្បីដាក់សម្ពាធលើអឺរ៉ុបឲ្យដើរតាមបន្ទាត់នយោបាយរបស់ខ្លួនប្រសិនបើសម្ព័ន្ធមិត្តមិនអាចរកចំណុចរួមបានទេនេះគឺជាការចាប់ផ្ដើមនៃយុគសម័យ NATO បែកបាក់ដែលនឹងផ្ដល់ផលចំណេញដល់សត្រូវរួមរបស់ពួកគេនេះគឺជាការដកស្រង់ពីសារព្រមានកាសែតបាទដ៏ល្បីល្បាញ Financial Times ដែលគេផ្សាយដំណឹងរឿងនេះណាប្រិយមិត្ត។